រាត្រីសួស្តីមិត្តអ្នកសិក្សាគណិតវិទ្យាជាទីស្រឡាញ់រាប់អាន នៅរាត្រីកាលដ៏សែនមនោរម្យនេះខ្ញុំបាទសិរីយុកោមានកិត្តិយសលើកយកធរណីមាត្រ18មកបង្ហាញលំហាត់ទី13យើងមើលរូបគេឲ្យត្រីកោណមួយដែលមានមុំខាងក្រៅនេះស្មើ86មុំខាងក្រោមនេះ54មុំនេះស្មើ90ហើយគេសួររកមុំ x ចឹងដើម្បីរកមុំ x ឃើញតើយើងរកមុំតូចនេះសិនមុំតូចនេះតាងដោយ x អងចុះ x អង x អងស្មើនឹង90បូកនឹង54អញ្ចឹងនាំឲ្យ x ស្មើ180ផលបូកមុំក្នុងអញ្ចឹងនាំឲ្យ x អងស្មើ180ដកមុំ2នឹងឃើញមុំ x អងមួយហើយមុំ x អងយើងរកឃើញមុំអឺ x អងរកឃើញហើយមុំនេះមុំ86នេះវាស្មើទៅនឹងមុំនេះហៅថាមុំត្រូវគ្នាព្រោះបន្ទាត់ពីរនេះស្របគ្នាជាង x អងយើងរកឃើញហើយមុំឃើញ x អងបូកនឹងអាមុំដែលយើងរកឃើញនេះថា x2 ចុះ x អងបូក x2 ស្មើនឹង x អងបូក x2 នេះចេញយើងស្មើប៉ុន្មាន x អងបូក x2 ស្មើអឺអឺនេះមុំ x មុំ x នេះវាមកស្មើនឹង x អងបូក x2 អញ្ចឹងព្រោះវាជាមុំទួលកម្ពូលអញ្ចឹងយើងមើលការបកស្រាយទាំងអស់គ្នាគណនាមុំ x ចឹងជាដំបូងយើងត្រូវរកមុំ x អងនេះសិនមុំ x អងបូកនឹងមុំ9បូកមុំ54ស្មើ180មូលហេតុអីជាផលបូកមុំក្នុងនៃត្រីកោណចឹងយើងអាចរកមុំ x អងឃើញ x អងស្មើ180ដកឲ្យមុំទាំងពីរនេះ x អងស្មើ180ដកឲ្យមុំ9បូក54 9បូក54ស្មើនឹង144អញ្ចឹងសល់36មុំមុំណែ x អងនេះស្មើ36មុំនេះ80នេះវាត្រូវស្មើនឹងមុំនេះចាត់ទុកថា x ដឺចុះជាមុំត្រូវគ្នាហេតុអីត្រូវថាស្មើព្រោះវាមានបន្ទាត់ពីរនេះស្របគ្នាហើយមានខ្នាតមួយកាត់បន្ទាត់ពីរស្របគ្នាអញ្ចឹងនាំឲ្យមុំនេះស្មើគ្នាវាជាមុំត្រូវគ្នា x អងឃើញ x ដឺឃើញអញ្ចឹងនាំឲ្យយើងបាន x អងបូក x ដឺទៅឃើញអឺមុំ x ដឺស្មើ86ជាមុំត្រូវគ្នាករណីទី2មុំ x អងបូក x ដឺស្មើនឹងមុំ x មុំ x នេះមុំ x នេះវាស្មើ x អងបូក x ដឺហេតុអីជាមុំទួលកំពូលដូច្នេះមុំ x ស្មើនឹង122 36បូក86ណែ110 110នឹង2 122បាទមូលហេតុដែលស្មើព្រោះវាជាមុំទល់កំពូលធ្វើការពេលថ្ងៃដើម្បីចិញ្ចឹមគ្រួសារធ្វើការពេលយប់ដើម្បីសង្គមជាតិអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អស់លោករាត្រីសួស្តីសូមជម្រាបលា